ឈឺគុំមិនបានប្រាំឈោមិននឹងប្រឹងទុំសំដីមិនក៏ធត់ពីរីយត្រជាដូចនឹងតែទីនេះគ្មានវាផលវាមកប្រាំពីក៏ឡាប់ឡាកាយតែឈឺនេះក៏រដូវកាលទី4វគ្គរីងម៉ាល់